យើងបတ်បញ្ចប់ព័ត៌មាននៅក្នុងវគ្គនេះស្របពេលដែលព្រឹត្តិការណ៍កីឡា SEA Games លើកទី32ដែលកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះនៅក្នុងឆ្នាំ2023ខាងមុខនេះគឺកម្ពុជាកំពុងតែជំរុញក៏ដូចជាបំផុសឲ្យយុវជនស្រឡាញ់ផ្នែកកីឡាលោកតែឡាញដែលជាប្រធាននាយកអប់រំនិងធនធានមនុស្សនៃក្រុមហ៊ុន Westline Education Group បានបញ្ជាក់ឲ្យដឹងថានៅក្នុងនៃស្វែងរកជើងខ្លាំងពង្រឹងសមត្ថភាពយុវជននិងផលិតធនធានមនុស្សបន្ថែមទៀតជាពិសេសការបំផុសស្មារតីឲ្យពួកគេចូលរួមនៅក្នុងព្រឹត្តិការណ៍កីឡា SEA Games លើកទី32ដែលកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះនៅឆ្នាំ2023ខាងមុខនេះសាលាបានរៀបចំការប្រកួតកីឡាពានរង្វាន់ Westline រយៈពេល3រដូវកាលរួចមកហើយលោកបានបន្ថែមថាកម្មវិធីសិក្សាចំណេះដឹងទូទៅមួយមុខមិនគ្រប់គ្រាន់ទេចាំបាច់គឺត្រូវមានសកម្មភាពថ្មីជាច្រើនដែលបន្ថែមទៅដល់សិស្សានុសិស្សនៅក្នុងឲ្យពួកគាត់នឹងមានបំណិនជីវិតសុខភាពមាំមួនស្វាហាប់និងចេះធ្វើការងារជាក្រុមផងដែរតួយ៉ាងសាលាអន្តរជាតិ Westline បានបញ្ចូលនៅកម្មវិធីកីឡាដូចជាបាល់ទាត់តៃក្វាន់ដូនិងវាយកូនឃ្លីលើតុហែលទឹកនិងកម្មវិធីកីឡាផ្សេងៗទៀតដោយមានការប្រកួតប្រជែងយកពានរង្វាន់ជាក់ស្ដែងកាលពីសប្ដាហ៍ទៅកន្លងទៅថ្មីៗនេះសាលាអន្តរជាតិមួយនេះក៏បានបង្កើតនៅវិញ្ញាសាចំនួន3គឺបាល់ទាត់តៃក្វាន់ដូនិងវាយប៉េងប៉ុងដោយមានការចូលរួមប្រកួតប្រជែងពីសំណាក់កីឡាករវ័យក្មេងចំនួនជាង500នាក់ដែលមកពីសាលា Westline Northline ទាំង9សាខា